ហើយអត្តិតនៅមុខផ្ទះរបស់ព្រិញឆាប់រៀបចំឲ្យលួតបន្តិចតទៅគូលេនអើយជួយហត់ចាន់ស្រក់ឲ្យគ្នាបន្តិចមកគ្នាដូសបាល់ដូសសំឡោដាក់ស្រក់សុននឹងឆាប់បោនយកទៅពួកកូនលោកនៅវត្តមិនអីទេព្រិញទុកឲ្យខ្ញុំរៀបចំចាស់រឹករត់ឲ្យលឿនហើយបាទអរគុណណាស់គូលេននេះព្រិញនៅក្នុងផាំងនេះមានតាក់ស្បមានนมអំសោមហើយនៅផ្លែឈើយើងអាចចេញដំណើរបានហើយលោណ មករួចរាល់ហើយយើងទៅវត្តឥឡូវនេះតម្ដងទៅតតតតតនិយាយចាប់ព្រេងនិងមិត្តក៏យួរចាំស្រាក់ដាល់សំដៅទៅវត្តអាយ៉ាគ្រាន់តែចូលមកដល់ក្នុងវត្តភ្លៀមខ្ញុំទៅជាក់ចិត្តតាមម្ដងហើយតែសភាពនៅក្នុងវត្តនេះពិតជាស្អាតណាស់មានដំដ ाम ឈើប្រឆាំងប្រឆ័យមានសួនផ្កាមានដំណាំផ្សេងផ្សេងហើយនៅមានដ ਾਮ ថ្នោតច្រើនដើមទីតតម្រៀបជួរគ្នាតាមម្ដងហើយត្រូវហើយមកទេទាំងដើមឈើនិងដំណាំទាំងអស់នេះ ក្ព្រះសង្ឃលោកជាអ្នកដាំហើយលោកមកថែតំចាំងជោគជិបទុកដាក់ទៅចិញផ្លែផ្កាមកល្អចឹងនេះត្រមត្រូវហើយតោះគ្នាយើងប្រញាប់ទៅកត់លោកតោតតតតខ្ញុំកណ្ណោសូម thổi បង្គំលោកតោសូម thổi បង្គំលោកតោចម្រើនពរណាចៅថ្ងៃនេះខ្ញុំកណ្ណោនឹងមិនបានរៀបចំធ្វើចង្ហាន់យកមកប្រគេនលោកតោប្រពៃណាស់ចៅ នេះយើងឆាប់លឹកចន្ទព្រកេនលុកតាភ្លៀមទៅព្រិញនិងមុតក៏លឹកចន្ទព្រកេនព្រះសង្ឃហើយលឹកក៏ធ្វើភៈតានុមតនីសូមទានដែលខ្ញុំបានធ្វើនៅថ្ងៃនេះចុលមានដល់ញាតទាំងឡាយរបស់ខ្ញុំសូមអញ្ញាតទាំងឡាយរបស់ខ្ញុំបានដល់សេចក្តីសករចៈផុតទុកសូមអនុមតនីសោធុកសោធុកសោធុកចម្រើនពរណាចៅ គណនាលោកតាតើលោកតាមានការងារអីឲ្យខ្ញុំកណនានឹងមិតខ្ញុំជួយទេប៉ັດមេណៃលោកតាខ្ញុំកណនានឹងមិតតាតាំងចិត្តមកជួយពេញតំហឹងតាមម្ដងបើចៅចៅចង់ជួយទៅហើយអញ្ចឹងចៅចៅមកតាមអាត្មាមកកណនាលោកតានៅសួនផ្កាក្រៅវត្តគ្នាយោងប្រញាប់ជម្រះស្មៅឲ្យលួនទៅពួកឯងអាជម្រះស្មៅបន្តទៀតទៅទុកឲ្យខ្ញុំនឹងអពលទៅដងទឹកមកស្រោចផ្កា តំប៉ាល់តែដងទឹកជាមួយខ្ញុំអូខេត្របែកលោកតាហ่าលោកតានិមន្តមកដល់ហើយលោកតាហ่าកូនាមានរឿងចង់សួរលោកតាហៃនេះចៅមានរឿងអីមែនទេមានរឿងអីក៏ឆាប់សួរមកចော့លោកតាលោកតាហ่าខ្ញុំកណាឆ្ងល់ណាស់រោគជិត្តដែលមានប្រយោជន៍មានច្រើនណាស់ហេតុអីក៏លោកតាដាំដាមថ្នោតទៅវិញខ្ញុំកណាមើលទៅដូចជាមិនសូវទំនងសោះដាំថ្នោតខ្ពស់ក៏ខ្ពស់រៀងក៏មិនស្អាតហើយប្រការដែលសំខាន់ បាសិនជាផ្លែវាធ្លាក់ត្រូវក្បាលណាស់ច្បាស់ជាអាសនហើយនឹងមកពិចារណាមិនទាន់ដឹងពីប្រយោជន៍របស់វាទើបចូលនិយាយបែបនេះក៏ពិតដើមធ្នោតមានប្រយោជន៍ច្រើនណាស់មុននេះលោកតាមានសងដេកាថាដើមធ្នោតមានប្រយោជន៍ច្រើនណាស់តែវាមានប្រយោជន៍យ៉ាងម៉េចខ្លះទៅលោកតាចៅចាំស្ដាប់ណោះដើមរបស់វាចៅអាចយកទៅធ្វើផ្ទះក៏បានធ្វើទូក៏បាន ស្លុតរបស់វាអាចយកទៅវិច្នុំក៏បានអាចយកទៅធ្វើជា mu ធ្វើជាសម្ភារៈប្រើប្រាស់ក៏បានអាចយកទៅប្រក់ដំបូលផ្ទះក៏បានដែរចំណែកផ្លែវាផ្លែថ្នោតខ្ចីចៅអាចហូបជាបង្អែមក៏បានយកទៅស្លក៏បានហើយផ្លែថ្នោតទុំចៅអាចយកទៅធ្វើជានំអកោថ្នោតអាចយកទៅធ្វើជាចំហុយថែមទៀតនៅមិនតន់អស់ទេណចៅ ទឹកថ្នោតចៅអាចយកត َهُ បក៏បានអាចយកតើរងាស់ធ្វើជាស្គរក៏បានដែរកណ្ណាលុកតាកណ្ណាមិនដៃដឹងសោះថាដើមថ្នោតមានប្រយោជន៍ច្រើនដល់ម្លឹងខ្ញុំកណ្ណាសូមអរប្រគល់លុកតាដែលបានរៀបរាប់ពីអត្ថប្រយោជន៍របស់ដើមថ្នោតក្បោះកបាយយ៉ាងនេះពេលទៅដល់ផ្ទះវិញខ្ញុំកណ្ណានឹងដាំដើមថ្នោតនៅក្រៅផ្ទះរបស់ខ្ញុំកណ្ណាដែរហើយប្រសិនណាមកទេខ្ញុំនឹងដាំដែរសូមអរប្រគល់លុកតាសូមអរប្រគល់លុកតា ចម្រើនពលាចៅរបស់ណានឲ្យមានប្រយោជន៍កប៣មើលថៃរក្សាការពារឲ្យបានល្អបំផុតដ ாம் ថ្នោតជារគជាតតំណាងឲ្យប្រទេសកម្ពុជាសុំចូលរួមថៃរក្សានិងដ ாம் ដ ாம் ថ្នោតឲ្យបានច្រើនដើម្បីថៃរក្សាអតសញ្ញាណជាតិជើងឲ្យបានគង់វង្សសូមរងចាំទស្សនាវគ្គបន្តព្រុតាទីឆ្ងាញ់កំដតែញ៉ាំការតែជក់ចិន